បង្គោលក្រហមបច្ចុប្បន្នប័ណ្ណពិសោធន៍នៅលើសេវៀនចំនួន61ដងឆ្នេរ50ដងធ្លាប់ដោយគូសន្លប់20ប្រាំដងចាញ់8ដងនិងស្មើ3ដងមកពីក្លឹបប្រដាល់កងពលតូចតបពិសេសឆាត់យងប្រាំបួនរយដប់មួយគ្រូបង្ហាត់លោកហុងសឿនលោកលោកស្រីនៅនេះកញ្ញាសូមស្វាគមន៍អ្នកប្រដាល់គីឡូយៈប្រចាំក្លឹបឆាត់យោ910ដប់មួយ ព្រមសំណងខៀវបាត់ពីសោតនៅលើសេវៀនចំនួន134ដងឆ្នះ95ដងធ្លាប់ដួលដល់គូសន្លប់25ដងចាញ់33ដងនិងស្មើ5ដងមកពីក្លឹបប្រដាល់អេបរ៉ុបគ្រូបង្ហាត់លោកភិតដាំសដានឆៃលោកលោកស្រីនៅនេះកញ្ញាក៏សូមស្វាគមន៍ អ្នកប្រដាល់ដែលមកពីខេត្តមហាសារគាមប្រទេសថៃម្ចាស់ខ្សែក្រវាត់3គ្រឿង Phnomebthai អេក្រកំឡុងតាំងពីឆ្នាំ2012ឥឡូវនេះ2018ក៏គឺ6ឆ្នាំហើយដែលគាត់បាននឹងបាទក៏មិនទាន់បាត់មកដំណើរដែរគាត់ខែរក្សានៅឡើយបច្ចុប្បន្នជាគ្រូជំនួយនៅក្នុងក្លឹបមួយផងដែរបាទ ហើយព្រមស្នាងវិញបានមារយៈនេះគាត់តែងតែរៀបកណ្ដាប់លោនេះដែរបាទទៅកន្លងផ្សាយវាសតដាច់បាយទៀតហើយនេះបាទបាទអត់អីទេបាទកឡូថៃគឺប្រហែលបន្តិចប្រហែលរអបន្តិចតែប្រជាយឹមរអសម្រាប់កឡូអង្គរៈកឡូព្រមស្នាងឯនេះដែរបាទព្រោះការមកទៅថៃគាត់តែរអូដែរថាទៅស្រុកថៃកឡូធំធំគេអត់សូវប្រកួតទេគេធ្វើគ្រូឲ្យហើយតែគាត់នឹងព្យាយាមរអដើម្បី ចង់ជួបជាមួយព្រមសំណាងអង្គរៈបងប្រូតាកាឡាកបពីអ្នកហ្នឹងគឺនៅស្រុកកំផែប្របាក់រកអ្នកឈ្នះណាខ្ញុំគាត់នឹងជួយយឹមរកឲ្យខ្លាំងខ្លាំងហើយបានប្រគល់យកឈ្នះតាមសម្ដីរបស់ព្រមសំណាងគាត់ថាគាត់ធ្លាប់ជួបគ្នាបាទស្មើគ្នាបាទស្មើគ្នាទេប្រហែលខែមុននៅសៃនៅតៃបាទស្មើគ្នាតែខាងថៃគាត់ក្នុងគិតគាត់ថាគាត់ឈ្នះពេលហ្នឹងតែព្រមសំណាងគាត់ថាគាត់ឈ្នះដែរតែម្នាក់ម្នាក់គិតថាឈ្នះដែរស្មើតែម
តែមើលហ្នឹងណែ1 2របស់ភ្នំអែមបាទលោកគាត់ជើងក្រោមរបស់សំណាងលាន់សុបឡប់បាទភ្នំអែមហ្នឹងថាមិនដែរលោកបាទលោកថាមីបាទភ្នំអែមខ្ញុំឈ្មោះភ្នំមួយបាទបាទភ្នំមួយណាភ្នំអែមចឹងហ្មងបាទបាទលោកទូដាក់ស្នាមរបស់ព្រមអែមគុណខ្មែរដាក់ស្នាមសរបស់សំណាងព្រមសំណាងព្រមសំណាងមកគុណក្រហមគុណខ្មែរគុណថៃមកគុណគៀវព្រមអែមតតឆ្វេងរបស់ព្រមអែមជើងក្រោមរបស់សំណាងលូតចូលញាក់ជើងក្រោមរបស់សំណាងដល់មកជើងបន្តិចញាក់ចូលដាក់ស្នាមតត់ឆ្វេងនាងកំពុងតែញាក់រកកន្លែងទៅពុកកែងក្នុងតែអត់ប្រសិទ្ធភាពទីបានប្រសិទ្ធភាពបាយមិញលោកញាក់កដាបញ្ជាកັບគូលសង្វៀនគឺលោករៀបកុសលស្រៃគុកបាទជាវេសាមួយសកលដាក់ស្នាមបិទឃុំជាប់របស់សំណាងឆ្វេងដែលថែមស្នាមតត់ឆ្វេងកាត់របស់សំណាងមកដែរតត់ស្នាមរបស់សំណាងញ៉ាក់សម្លឹងញ៉ាក់នំអែមញ៉ាក់ដូរចំហោបោះចំហៀនតែអត់ធ្វើអីទេធាក់ស្ដាប់ទៅមុខដាក់ស្ដាប់របស់ភ្នំអែមសំណាងរំលាក់ខុំបន្តិច3ប្រុងចូលចប់ទឹកបាទទស្សនាការប្រកួតបាទចិត្តទី2ទឹកទី2គុណខ្មែរព្រមសំណាងគុណថៃភ្នំអែមដល់ស្ដាំរបស់សំណាងឆ្វេងដែលធាក់ចេញរបស់ភ្នំអែមញាក់ទៅមកធាក់កម្ដៅដងខ្លួនតែអត់ត្រូវទេសំណាងទាត់ក្រោមរបស់សំណាងញាក់
គាត់ក្រោមតៃរបស់សំណាងលូតចូលដើរស្ដាំទាត់ឆ្វេងចាប់ជើងរបស់សំណាងពុកកែងក្នុងរបស់សំណាងជង្គង់របស់ភ្នំអែមជង្គង់របស់សំណាងជង្គង់ភ្នំអែមភ្នំអែមអេរ៉ុបដើរស្ដាំទាត់ឆ្វេងបិទខ្វែងជាប់របស់សំណាងពុកកែងរបស់សំណាងវាយាមពុកកែងចង្គង់របស់សំណាងស្វាមុខដេញដៃដេញដៃធ្វើឲ្យអត់ដល់កើតទេលោកញ៉ារ៉ាញែកញាក់បន្តិចកំឡុងទៅមុខដាក់ស្ដាំរបស់សំណាងញាក់ចូលដាក់ស្ដាំទាត់ឆ្វេងរបស់ខ្ញុំអែមដាក់ឆ្វេងថែមស្ដាំសំណាងអត់ដល់ចេញអីទេដាក់ស្ដាំរបស់ខ្ញុំអែមចង្គង់របស់សំណាងចង្គង់របស់សំណាងចង្គង់សងរបស់ខ្ញុំអែមមកវិញចង្គង់របស់សំណាងចង្គង់របស់ខ្ញុំអែមចង្គង់ស្ដាំដាក់បច្ចេកទេសផ្ដួលអំខ្ញុំអែមផ្ដួលដាក់បច្ចេកទេសដាក់ស្ដាំរបស់សំណាងខ្វាយដាក់ក្រោមឡើងលើរបស់ខ្ញុំអែមតែអត់ប្រសិទ្ធភាពទេសំណាងចាក់សោបូតចេញមកក្រៅបូតមកវិញអូកែងរបស់សំណាងកែងរបស់ខ្ញុំអែមកែងរបស់សំណាងកែងខ្ញុំអែមកែងសំណាងជង្គង់សំណាងដូក្លេដកដៃដេញដៃដេញទៅមកទាញបង្វិលអត់ទាន់ទៅណាពុកកែងអត់បានចាក់ជង្គង់របស់ភ្នំអែមជង្គង់របស់សំណាងជង្គង់ភ្នំអែមសងជង្គង់សំណាងជង្គង់ភ្នំអែមមកវិញកែងជង្គង់ភ្នំសំណាងជង្គង់សំណាងកែងរបស់ភ្នំអែមរុះកែងរបស់សំណាងអត់ចេញរួចចាក់សោរឹបបូតចាក់ជង្គង់វិញរបស់សំណាងជង្គង់របស់សំណាងទោះមុខដេញដៃទៅវិញទៅមកចាក់សោចាក់ជង្គង់ស្ដាំរបស់ភ្នំអែមបាទជាស្រ័យរបស់សំណាងនេះគង់សំណាងគង់ភ្នំអែមសងកែងរបស់ភ្នំអែមញាក់កែងដាក់ស្ដាំក្រោមឡើងលើអបិសិទ្ធិភាពសំណាងចូលបូនចាក់ជង្គង់របស់សំណាងជង្គង់របស់សំណាងទោះទោះទោះមុខរបស់សំណាងជង្គង់របស់សំណាងចាក់ដោតជង្គង់ពុកកែងទៅវិញរបស់សំណាងតែលោកអ្នកតាប្រាប់ថាស្ដាប់ស្ដាប់ផងញាក់ចប់ still បាទទស្សនកិច្ចប្រកួតគូអន្តរជាតិកណ្ដាប់ដៃដែកបាទ ISI Pam ទី3ដែលគូអន្តរជាតិទី2គុណកម្មាជាមួយគុណថៃគុណកម្មាព្រឹងសំណាងគុណថៃនំអែមអេរ៉ោបកឡូកឡូ78ពូកប៉ោនឹងរត់ហាក់ហែកនេះគាត់ស្ដាំគាត់ធ្វើរបស់សំណាងដាក់ស្ដាំរបស់ភ្នំអេហើយក្រោយបន្តិចដាក់ស្ដាំរបស់សំណាងបោតដៃបោតដៃដេញដៃបោតដៃអោបចាក់រឹបចាក់ជង្គង់សំណាងជង្គង់សំណាងជង្គង់របស់ភ្នំអេកែងរបស់សំណាងលោកយ៉ាងណាអត់ត្រាគុំបាក់ដៃមួយសិនថតស្ដាំមួយដៃរបស់សំណាងជួយស្ដាំចូលឲ្យចូលចាប់ចាក់សោជង្គង់របស់សំណាងជង្គង់របស់ភ្នំអែមដេញដៃពូតពូតចាក់ជង្គង់របស់សំណាងជង្គង់របស់ភ្នំអែមទោះមុខទោះមុខចាក់ជង្គង់ភ្នំអែមទោះមុខសំណាងចាក់ជង្គង់សំណាងជង្គង់ភ្នំអែមផងកាត់កល់របស់សំណាងតែអត់ធ្វើអីកើតទេលោកយ៉ាងណារៀងផ្សងក៏ញែកធ្វើកាត់ធ្ងន់បន្តិចឲ្យព្រោះនេះទាំងពីរមិនអ្នកថា80គីឡូចុះបាទនេះអ្នកឡើង160បាត់ដាក់ឲ្យធ្វើស្ដាំសងទៅមកជួយញាក់ស្ដាំទាត់ធ្វើបកដៃរបស់សំណាងញាក់ចូលទាត់ធ្វើចាក់ជើងឆក់ធ្វើដាក់ស្ដាំថែមទៀតកែងរបស់សំណាងកែងសងរបស់ខ្ញុំឯងកែងសំណាងរឹបកលោកអញ្ញាកណ្ដាលញែកបន្តិចកណ្ដាលសវៀន ISI តាមដៃទី3ដាក់ស្នាមផុតបកកែងវិញរបស់សំណាងឆក់ដងខ្លួនបកកណ្ដាប់ដៃគេប្រើកណ្ដាប់ដៃបកឆក់ស្នាមដាក់ស្នាមសរបស់ភ្នំអែមចាក់សោរបស់ភ្នំអែមពូកកទាត់មុខរបស់សំណាងចាក់ជង្គង់ស្នាមជង្គង់សរមកវិញរបស់ភ្នំអែមដេញដៃប្រូដៃទៅវិញទៅមកលើកប្រុងបែកកែងបែកអកើតជង្គង់ឆ្វេងរបស់សំណាងជង្គង់ស្នាមរបស់សំណាងគង់ស្ដាំរបស់សំណាងចាប់ពូតចាក់សោដេញដៃទៅវិញទៅមកចាក់ជង្គង់សងរបស់ភ្នំអែមជង្គង់សងរៀងខ្លួន
កូនដៃដេញដៃកូនកករឹបកករបស់ភ្នំអែមធ្វើឲ្យលោកញ៉ាងកដារៀបកសលអន្តរកម្មមកកដាសវិញសម្លាំងទៅមុខឆក់ស្ដាំដាក់ស្ដាំសងធ្វើស្ដាំស្ដាំទៅវិញចាក់អោបផ្ទាស់មុខផ្ទាស់មុខកត់កជង្គង់របស់សំណាងជង្គង់សងរបស់ភ្នំអែមផ្ទាស់មុខវិញជង្គង់របស់សំណាងជង្គង់ភ្នំអែមរឹបកកផ្ទាស់មុខជង្គង់របស់សំណាងកូនសំណាងលោកអញ្ញាកាញ៉ែកំទឹកទី3សម្រាប់ចាក់ឬកូស៊ីអត់របស់យើងគឺម៉ោង8យប់បងប្អូនទស្សនាទាំងអស់គ្នានៅរីត្រេនេះផងដែរទស្សនាការប្រកួតជាបន្តបាត់ធ្វេរបស់ភ្នំអែមស្ដាប់សំណាងញ៉ាក់លើកជើងស្ទាត់ធ្វេរបស់សំណាងចាក់ស្ដាំបោះធ្វេររបស់ភ្នំអែមចាក់ជង្គង់របស់សំណាងជង្គង់បូតដេញដៃបូតដៃដោះក្លេចាក់ជង្គង់ភ្នំអែមជង្គង់សំណាងតែភ្នំអែមញ៉ោសំណាងដួលលោកកញ្ញាកដាលឡង់ទៅចាប់ខ្លាចថែមធាក់ចេញរបស់ភ្នំអែមធាក់របស់សំណាងសងដាល់ស្ដាំរបស់សំណាងទាត់ឆ្វេងរបស់សំណាងដាល់ស្ដាំទាត់ឆ្វេងរបស់ភ្នំអែមឆក់ឆ្វេងរបស់ភ្នំអែមបានលុតចូលទាត់ស្ដាំដាល់ស្ដាំរបស់សំណាងល្អណាស់ឆក់ឆ្វេងអត់ដល់ទាត់ឆ្វេងក៏អត់ដល់ដាល់ឆ្វេងទាត់ឆ្វេងឆក់ឆ្វេងសំណាងចាក់ជង្គង់ស្ដាំជង្គង់ឆ្វេងរបស់សំណាងបុកបាទប្រងលោកវាច់កែពីលើតែលោកយ៉ាងណារៀបមកដល់ញ៉ែដាក់កំតោទៅវិញឡង់សម្លាំងសម្លាំងញ៉ាក់ឆក់ធ្វើថែមស្ដាំរបស់ភ្នំអែមទាត់ធ្វើរបស់សំណាងទាត់ធ្វើផត់ផត់ផត់អត់វាយទេអត់វាយទេបាទគាត់ដឹងបច្ចេកទេស្ទាំងណាស់វិញបាត់បញ្ជាកម្មគាត់ប្រកួតញ៉ាក់ធាក់ចាក់ជើងទាត់ក្រោមរបស់សំណាងសម្លាំងសម្លាំងឆក់តាមចូលជ្រងចូលធ្វើកើតអត់ទាន់កើតទេលោកយ៉ាងរ៉ាញ៉ែមកកណ្ដាលវិញឆក់ឆ្វេងថែមស្ដាំទាត់ឆ្វេងរបស់ភ្នំអែមលោតចូលទាត់ស្ដាំឆក់ស្ដាំមកវិញឆ្វេងស្ដាំចាប់ទាស់មុខរបស់សំណាងទាស់មុខចាក់ជង្គង់អត់ដល់កើតភ្នំអែមរុញចេញចាក់ជង្គង់របស់ភ្នំអែមជង្គង់របស់សំណាងជង្គង់ឆ្វេងសំណាងជង្គង់ដោតកែងរបស់សំណាងជង្គង់របស់សំណាងទាស់មុខរបស់សំណាងទាស់មុខកែងរុះរបស់សំណាងកែងរបស់សំណាងកែងរបស់សំណាងដាល់ស្នាមកែងរបស់សំណាងស្ដាំរបស់ព្រមអែមកែងរបស់ព្រមអែមកែងរបស់ព្រមអែមទាត់របស់សំណាងទាត់របស់ព្រមអែមដាល់ស្នាមរបស់ព្រមអែមចាក់ដោតពោតចេញមកក្រៅចាក់ជង្គង់របស់សំណាងកែងរបស់សំណាងជង្គង់អត់ទៅបិទជាប់ពុកពីលើរបស់សំណាងលោកកញ្ញាកដារៀងសល់ញែកមកកដាទៅវិញឆក់ទៅស្ដាំរបស់ព្រមអែមឆក់ស្ដាំឆ្វេងស្ដាំសងរបស់ព្រមអែមផងដែរដូចចំហបន្តិចឆក់ឆ្វេងថែមស្ដាំទាត់ឆ្វេងស្ដាំរបស់ខ្មែរជង្គង់ចប់ទឹកទី4សម្រាប់ទស្សនកាប្រកួតគូអន្តរជាតិទី2ដែលជាទឹកទី5ដែលទឹកមេត្រត់គុណខ្មែរនិងគុណថៃអូក្រមគុណខ្មែរព្រឹទ្ធសំណាងមហោជាគុណថៃនំអែមអេងរោបបាទអេងអេងរោបទាត់ស្នាមរបស់ព្រមអែមសំណាងឆក់ឆ្វេងទាត់ឆ្វេងបាទអាប្រាប្រានៅពេលទៅមុនក៏ដូចនេះក៏អាវាយចេញមកគាត់គឺមិនសូវជារហ័សមកដែរប៉ះឲ្យធ្ងន់លូតចូលបោះស្នាមទាស់មុខតែកាយសំណាងរហ័សគុំគុំពីលើបាទគុំពីលើបាទតាយ៉ាងណាក៏ប៉ះបន្តិចបន្តួចសម្រាប់លោកអញ្ញាកដារៀបកសលមិនໄວទេឆក់ឆ្វេងថែមស្ដាំទាត់ឆ្វេងថែមទៀតដាក់ស្ដាំរបស់សំណាងល្អណាស់ឆ្វេងស្ដាំរបស់សំណាងឆ្វេងស្ដាំរបស់សំណាងស្ដាំរបស់សំណាងចាប់ចាក់ជង្គង់របស់សំណាងគុកកែងរបស់សំណាងកែងរបស់សំណាងកែងបានទៀតអត់ទាន់បានពេញដៃជង្គង់របស់សំណាងបាទប្រោប្លង់ធ
ាប់ទៅលើគូប្រកួតរបស់គាត់ធ្វើឲ្យគូគាត់ចង់អាបំផាន់ស្មារតីដែរតាស្ដាប់អត់ដល់ដកដៃមកវិញចាត់អោផ្ទោះមុខផ្ទោះមុខវិញទៅមកកែងរបស់សំណាងលូតចូលចាក់កែងសងទៅវិញទៅមកចាប់អោដេញមកវិញជង្គង់របស់ខ្ញុំឯងជង្គង់សំណាងជង្គង់របស់សំណាងជង្គង់សំណាងកែងរបស់ខ្ញុំឯងចូលកែងសងវិញចាប់ពូទៅពូមកគាត់ករបស់សំណាងធ្វើជង្គង់របស់សំណាងពុកកែងរបស់សំណាងកែងរបស់សំណាងមានកែងក្នុងកែងក្រៅកែងក្រោមកែងលើតាអត់ធ្វើអីទេពុកកែងរបស់សំណាងគេបន្តទៀតកែងពុករបស់សំណាងទៀតជង្គង់របស់សំណាងកែងរបស់សំណាងបូតមកចាក់បូតមកធ្វើអីអត់កើតទេដូចមិនយ៉ាងកណ្ដាលញែកមកកណ្ដាលតាជន្ទ45វិនាទីចុងក្រោយចូលវាយកែងរបស់សំណាងគាត់កាត់របស់ព្រមអែមបោកប្រកដាក់ដៃបោករបស់សំណាងតាស្ដាំស្ដាំកែងនោះគាត់កាត់ឆក់ស្ដាំតាស្ដាំសងរបស់ព្រមអែមដើរចូលរបស់សំណាងគាត់របស់សំណាងចាក់ជើងតាលើជើងគាត់មុនខ្លួនទៅយើងអើជើងខ្លួនធ្ងន់យើងយើងគាត់ឆ្វេងដាក់តាមចូលចាប់ស្ទាស់មុខកែងនោះរបស់សំណាងសងមកវិញកែងសងកែងដាក់តាមកែងមកវិញរបស់ព្រមអែមស្ទាស់មុខស្ទាស់មុខរឹបកធ្វើឲ្យកើតដល់ចង់ទឹកអមចប់ទឹកទី5ប្រាំទឹកបាត់តៃដែក ISI Prum សុទ្ធតែជាគូជួយចិត្តតែម្ដងមកមិនថាការប្រកួតគុនខ្មែរប៉ះគុនខ្មែរឬក៏គុនខ្មែរប៉ះអេរ៉ង់និងគុនខ្មែរប៉ះគុនថៃទេពិតជាជួយចិត្តគ្រប់ការប្រកួតគ្រប់គូតែម្ដងហើយសម្រាប់ការប្រកួតចំនួនគូសងសឹកនេះចៅក្រមទាំង5រូបបានផ្ដល់ឈ្នះចាញ់ដោយឯកឆានដូច្នេះមានម្នាក់អាចសងសឹកបានហើយទស្សនិកជនជាទីគោរពនៃទីមេត្រីជ័យជំនះដោយឯកឆានបានទៅលើបង្គោលក្រមក្រម